Zoom chốn Prowatthasakmai, Prasat Tanay. Prasat Tanay chia Prasat Mui. Nữ sinh thất Khnong Pri, chôl tam phơ lùm tối, khang kết Prasat Ta Kèo. Spu tự tư khang trường Prohail Prambay Rồi Mát, nâng miến trong ngày Prowai Mui Rồi Ha Sập Mát, bị khang lịch ba rai khang kết. Prasat ni, miền pro vành 150 mét pi khang thbong stung sim riem prasat ni trâu ban ko sang lang chong satavot ti 12 knong riech preah bat jay varaman ti 7 utuk thvai dol preah putta sasana mohayan prasat tanai miền kompaeng puat chum veng no phnai khang krau pontae sop thngai yeung khoeng miền tae khlong tvia ឬកោបុរៈចំនួនពីរនៅសល់សន្ធិដ្ឋនៅទិសខាងកើតនិងទិសខាងលិចហើយមានស្នាក់ស្នាមសន្ធុនៅទិសខាងជើងនិងទិសខាងត្បូងនៅផ្នែកខាងកើតមានផ្លូវតភ្ជាប់ក្រាលដោយថ្មភក់ចាប់ពីខ្លងទ្វារនៃកំពែងទី 1 ទៅកំពែងទី2ត្រូវបានសង់ដោយថ្មបាយក្រៀមដែលមានសភាពទ្រុឌទ្រោមនិងបាក់រលំស្ទើរទាំងស្រុងលើកលែងតែទិសខាងកើតឈៀងខាងត្បូងនិងទិសខាងលិចឈៀងខាងជើងដែលនៅមានជញ្ជាំងមួយផ្ទាំងបញ្ឈរហើយមានផ្ទាំងចម្លាក់ហោជាងទំនងជារឿងពុទ្ធប្រវត្តិដែលនៅក្នុងរូបឃើញមាន រូបកណ្ដាលត្រូវបានបំផ្លាញហើយនៅសងខាងរូបនោះគឺជាព្រះវិស្ណុនិងព្រះព្រហ្មរីឯនៅខាងក្រោមរូបទាំងនោះមានសេះមួយនៅចន្លោះអ្នកគោរពបូជាទាំងឡាយមានទម្រោទេវរូបជាច្រើននៅរាយប៉ាយផ្នែកខាងត្បូង ដែលតម្រូនីមួយនីមួយទាំងនោះមានរុនឬប្រហោងចំនួន3សម្រាប់តម្កល់ទេវរូបត្រីមូរតិទាំងព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនានៅផ្នែកខាងក្នុងនៃកំពែងទី2មានសាលវែងប្រក់ដោយដំបូលសង់អំពីថ្មភក់មានសភាពទ្រុឌទ្រោមខ្លាំងនៅផ្នែកខាងជើងនិងខាងត្បូង នៅទីធ្លាផ្នែកខាងមុខមានប្រាង្គចំនួន2ឈរត្រង់ចូលគ្នាពីកើតទៅលិចប៉ុន្តែកំពូលរបស់ប្រាង្គត្រូវបានបាក់បែកខូចខាតទាំងស្រុងប្រាសាទតានីត្រៀមនឹងជួសជុលដោយអ្នកជំនាញអាជ្ញាធរជាតិអប្សរាប្រាសាទតានីបានកសាង ឡើងនាចុងសតវត្សទី12ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាដោយគ្រាន់តែមានការអភិរក្សទុលត្រោនៅផ្នែកខ្លះតែប៉ុណ្ណោះនាពេលបច្ចុប្បន្នអ្នកជំនាញអាជ្ញាធរជាតិអប្សរាគ្រោងនឹងធ្វើការជួសជុលខ្លងទ្វារខាងកើតដើម្បីអភិរក្សស្នាដៃដូនតាមួយនេះ ឲ្យបានរួចចាក់ផុតភាពខ្ទេចខ្ទីដើម្បីទុកជាមរតកដល់កូនចៅជំនាន់ក្រោយបានឃើញនិងសិក្សាស្រាវជ្រាវបន្តបដិមាព្រះសេវៈលោកេស្វរៈដែលក្រុមការងារជួសជុលខ្លងទ្វារចូលខាងកើតប្រាសាទតានីប្រទេសឃើញគឺមានត្រឹមតែព្រះសេរាសាប៉ុណ្ណោះ មានរូបព្រះពុទ្ធនៅលើភ្នួងសក់មានត្រចៀកខាងស្ដាំតែគ្មានខាងឆ្វេងច្រមុះឆែបព្រះភ័ក្រមកខាងចុះបក់ខ្សាច់ថ្មសភាពខូចខាតទាំងនេះជាបឋមមិនដឹងថាមកពីមូលហេតុអ្វីប្រកបទេតែអាចជាការប៉ះទង្គិចអ្វីមួយធ្វើឲ្យបែកឬគុណភាពថ្មនៅលើថ្ពាល់ មកខាងមិនសើល្អទើបធ្វើឲ្យស្រទាប់ថ្មរបកចេញពីថ្ពាល់ម្យ៉ាងវិញទៀតចម្លាក់បដិមាព្រះពោធិសត្វមានលោកេសូបានឲ្យដឹងថា
ព្រះសេរសានេះធ្វើអំពីថ្មភក់មានកម្ពស់46សង់ទីម៉ែត្រទទឹង26សង់ទីម៉ែត្រនិងកម្រាស់36សង់ទីម៉ែត្រព្រះពោធិសត្វលោកេសូឬស្ទើយកទៅរក្សាទុកនៅអភិរក្ឋឋានអង្គរសន្ធិទ្ធក្នុងរចនាបថបាយ័ន ប្រហែលពីចុងសតវត្សរ៍ទី12និងដើមសតវត្សរ៍ទី13ក្នុងរាជព្រះបាទជ័យវរ្ម័នទី7លោកេសូឬលោកេស្វរៈគឺជាព្រះពោធិសត្វក្នុងពុទ្ធសាសនាមហាយានដែលមានករុណាធម៌កំពូលក្នុងការជួយសង្គ្រោះមនុស្សលោកក្នុងសិល្បៈខ្មែរយើងតែងឃើញចម្លាក់ប្រភេទនេះមាន ព្រះហោះ 2,4,8 ដោយមានកាន់កេតនភ័ណ្ឌដូចជាខ្សែផ្ដាំកំពីផ្កាឈូកនិងថូព្រមទាំងឆ្លាក់រូបព្រះពោធិសត្វអមិតាភៈអង្គុយភាវនានៅលើផ្នួងសក់